Bà ngày nắng thưa ca tao làm màu ấy thì giờ bị anime mua này nhung cái hai chị anime đã đọ chọn được nó rồi nhưng khăn đến anime mua này nhung trôi chất khăn mình ta nhưng mà hay video món cái man vậy với anime này nhung trôi chất khăn cứ Jujutsu Kaisen vì chỉ personal favorite nhung mùi đáy còn tái nó không video đi người thưa ca vậy bị anime tầm mùi cút đã đọ chọn nó không bản đồ mà nhung nhiều một anime mới nó cứ viêm mà bập hết anime show nên này đấy đại miền tuồng ai miền quan hàm pol ấy nhảy nhảy sợ này វាគឺជាប្រភេទ anime បែប romance មួយមានតែមួយ season នេះហើយទាំងអស់24 episode តាមខ្ញុំចាំហើយ anime គឺ Your Lie in April គឺជា anime ដែលខ្ញុំគិតថាគឺជា anime ដែលមានលក្ខណៈពិសេសមួយនៅក្នុងបេះដូងរបស់ខ្ញុំតែសារខ្ញុំចងចាំវាបានយូរមែនតើហើយខ្ញុំមើលវាលើកដំបូងគឺប្រហែលរយៈពេលប្រហែល2ឆ្នាំមុនហើយខ្ញុំគិតថា anime នេះគឺមហាសាល្អមើលហ្មងយីមែនតើហើយល្អមើលគឺមិនដែលសារវាមានឈុតឆាកអីណា action មានអីទេ ខ្ញុំចូលចិត្តទៅលើសាច់រឿងខ្ញុំចូលចិត្តទៅលើតួអង្គខ្ញុំចូលចិត្តទៅលើសារដែលគេព្យាយាមចង់បង្ហាញឲ្យអ្នកមើលឲ្យចេះដោះស្រាយបញ្ហាអញ្ចឹងទៅហើយនៅក្នុងសាច់រឿងមួយហ្នឹងគឺវាខុសប្លែកពី anime បែបមនោសញ្ចេតនាផ្សេងៗទៀតជាធម្មតាយើងមើល anime មនោសញ្ចេតនាផ្សេងៗទៀតអូយើងចាំមើលតួអង្គពីរនឹងស្រឡាញ់គ្នាអីចឹងទៅប៉ុន្តែនៅក្នុងនេះវាអត់បែបហ្នឹងទេនៅក្នុងនេះខ្ញុំគិតថាគេផ្ដោតពាក្យច្រើនគឺវាមានធាតុមនោសញ្ចេតនាក្នុងនឹងដែរ còn là cáiផ្ដោតភាគច្រើនគឺទៅលើតួអង្គឯងព្យាយាមដោះស្រាយបញ្ហាខ្លួនឯងអញ្ចឹងសាច់រឿងវាគឺពាក់ព័ន្ធជាមួយនឹងសាច់រឿងដែលតួអង្គឯងយើងបាក់ស្មាតពីអតីតកាលតាក់ទងជាមួយនឹងអ្វីដែលខ្លួនឯងចូលចិត្តអ្វីដែលខ្លួនឯងប្រកែកខ្លាំងណាអញ្ចឹងដោយសារតែបែបហ្នឹងឯងតួអង្គព្យាយាមដោះស្រាយបញ្ហាព្យាយាមស្វែងរកនៅគោលដៅក្នុងជីវិតព្យាយាមស្វែងរកនៅអត្ថន័យក្នុងការរស់នៅប៉ុន្តែតួអង្គហ្នឹងក៏បានជួបនឹងតួអង្គឯងស្រីយើងអញ្ចឹងទៅ ដែលជាក្តីសង្ឃឹមនៅក្នុងសាច់រឿងទាំងអស់ហ្នឹងនិយាយមែនយើងមើលដំបូងគឺយើងមើលដំបូងគឺថាអូខេតួអង្គប្រុសគឺជាផ្នែកមួយដែលផ្នែកងងឹតនៃក្នុងរឿងហ្នឹងហើយតួអង្គស្រីយើងគឺជាផ្នែកក្តីសង្ឃឹមដើម្បីក្នុងការដោះរំដោះតួអង្គឯករបស់យើងហ្នឹងចេញពីបញ្ហាទាំងអស់ហ្នឹងចឹងដែរខ្ញុំគិតថាកន្លែងហ្នឹងទោះបីវារៀង generic មែនតែបញ្ហាដែលគេដាក់ហ្នឹងគឺខ្ញុំគិតថាចូលចិត្តហើយតាក់ទងជាមួយនឹង សាច់រឿងក៏ខ្ញុំចូលចិត្តដែរធ្វើវាគេធ្វើនៅក្នុងទិសដៅមួយដែលធ្វើឲ្យចូលអារម្មណ៍ខ្លាំងមែនទែនជាពិសេសនៅក្នុងមកកន្លែងចិត្តដល់ final episode ហ្នឹងគឺយើងដឹងហើយថាសាច់រឿងវានឹងទៅទិសដៅយ៉ាងម៉េចក៏យើងមើលឈុតឆាកកន្លែង final performance ហ្នឹងគឺយើងដឹងហ្មងសាច់រឿងកន្លែងគឺយើងដឹងថានឹងមានឲ្យកាត់ឡើងចង់បញ្ចប់ប៉ុន្តែពេលមកដល់កន្លែងហ្នឹងគឺនៅតែមើលឲ្យមើលនៅបាក់ចិត្តចឹងនិយាយមែនទេ ហើយតែហ្នឹងគឺតាក់ទងជាមួយនឹងខាងសាច់រឿងរបស់វាខ្ញុំចូលចិត្តខ្លាំងមែនទែនហើយសារដែលគេព្យាយាមចង់បង្ហាញសារដែលអ្នកសរសេរគេចង់បង្ហាញគឺព្យាយាមស្វែងរកនៅពន្លឺផ្សែងស្វែងរកនៅអត្ថន័យក្នុងការរស់នៅទោះបីអតីតកាលរបស់យើងវាអាក្រក់យ៉ាងណាក៏ដោយយើងនៅតែមានក្តីសង្ឃឹមក្នុងការរស់នៅបន្តទៀតនៅអនាគតចឹងទៅយើងកុំព្យាយាមរស់នៅដោយសារតែអាស្រ័យទៅលើអតីតកាលយើងពេកតែខ្ញុំគិតថាជាសារមួយដែលល្អខ្លាំងមែនទែនចំពោះ អ្នកមើលជាទូទៅយកហ្មងហើយចំពោះ animation នៅក្នុងanime មួយនេះខ្ញុំគិតថា animation វាគឺល្អគឺមហាសាលស្អាតវាមិនមែនជា animation បែប action អីញ៉ៃញ៉ៃទេអាហ្នឹងគឺវា obviously គឺជា animation មួយដែលមានលក្ខណៈស្រស់ស្អាតមក frame frame របស់វាគឺបង្ហាញអំពីឈុតឆាកបង្ហាញអំពីអារម្មណ៍របស់តួអង្គមួយឈុតឆាកខ្លះចឹងទៅវាមានលក្ខណៈចែងចាំងអីចឹងទៅឈុតឆាកខ្លះចឹងទៅវាមានលក្ខណៈរៀងខ្មៅងងឹតរៀងចេញមកសកុតសកុំអីចឹងទៅដែលឈុតឆាកមួយគឺគេ animate ចេញមកគឺមហាសាលស្អាតមែនតើហ្មងនិយាយមែនតើហើយរឿងហ្នឹងគឺចេញនៅឆ្នាំ2014ណាខ្ញុំចាំតែគេនៅធ្វើជាងមកលយមែនតើហ្មងណាហើយចំពោះ music ចំពោះតាក់ទងជាមួយ play វិញចឹងដោយសារតែ anime មួយហ្នឹងវាជា anime មួយដែលវិលជុំវិញហើយទៅលើកំណត់តាក់ទងជាមួយនឹង playing តាក់ទងជាមួយនឹងអីគេ piano តាក់ទងមួយ violin ចឹងដែរចឹង playing ក៏វាមានច្រើននៅក្នុងដែរហើយ playing គឺខ្ញុំរំពឹងទុកថាគេប្រើ playing មានអីណា playing បែប classics playing បែបអីណានិយាយទៅភាគច្រើនគឺតាក់ទងមួយ classic musical ហ្មងគឺវាមហាសែនព្រោះខ្ញុំចូលចិត្តអាកន្លែង performance របស់វាមួយមែនទែនក្នុង performance ហ្នឹងគឺយើងមិនត្រឹមតែបានឃើញអំពីអារម្មណ៍របស់តួអង្គមួយឯង
សាច់រឿងរបស់តួអង្គមួយយើងថែមទាំងបានស្ដាប់ទៅលើបទចម្រៀងទៀតណានេះមិនមែនបទទេហៅភ្លេងព្រះយើងស្ដាប់បានអាភ្លេងទាំងអស់ហ្នឹងទៀតខ្ញុំគាត់ថាលយមែនទេចឹងថាក្នុងសាច់រឿងមួយហ្នឹងភាគច្រើនគឺគេហើយក្នុងសាច់រឿងមួយហ្នឹងគឺភាគច្រើនគេផ្ដោតទៅលើអាភ្លេងគឺជារបៀបដែលគេធ្វើការប្រាប់សាច់រឿងដល់អ្នកមើលមានភ្លេងខ្លះចឹងទៅវាមានលក្ខណៈរៀងកំសត់ភ្លេងខ្លះចឹងទៅវាមានលក្ខណៈរៀងមានលក្ខណៈក្តីសង្ឃឹមអីចឹងទៅចឹងពេលយើងស្ដាប់ភ្លេងទាំងអស់យើងដឹងថាសាច់រឿងវាយ៉ាងម៉េចចឹងទៅហើយចំពោះ intro មួយ outro ក៏ខ្ញុំនៅចូលចិត្តដែរគឺខ្ញុំចាំគ្រប់ភ្លេងរបស់វាដល់ឥឡូវនិយាយមែនដែរភ្លេងវាមហាសែនព្រោះជាពិសេសគឺ intro របស់ក្នុងរឿងហ្នឹងហ្មងដែលវា iconic មែនតើអ្នកទោះបីយើងអត់ដែរមើល anime ក៏យើងធ្លាប់ឮតែភ្លេងទាំងអស់ហ្នឹងនិយាយមែនដែរហើយសរុបសេចក្តីមក anime នេះគឺជា anime មួយដែលមានលក្ខណៈជូរចត់មើលហើយគឺរៀងនេះតិចហើយនិយាយមែនដែររៀងប្រាប់បេះដូងតិចហើយវាជា anime មួយដែលខ្ញុំចងចាំក្នុងរយៈពេលមួយដែលយូរមែនតើខ្ញុំមើល anime ហ្នឹងដូចខ្ញុំនិយាយហ្នឹងមើលឡើង2ឆ្នាំហើយនៅតែគាត់ថា anime គឺជា anime ខ្ញុំចូលចិត្តជាងគេទៀត anime មួយដែលចាំទាំងភ្លេងខ្ញុំចាំទាំង animation ខ្ញុំចាំទាំងសាច់រឿងទាំងអស់ទៀតនៅក្នុងរឿងហ្នឹងហើយយ៉ាដូចខ្ញុំនិយាយអញ្ចឹងចង់បញ្ចប់គឺយ៉ាមហាសែនឈឺចាប់ហ្មងណានិយាយទៅហើយសរុបមកគាត់ថា anime នេះគឺគ្រាន់បើជា anime romance ផ្សេងៗដែលខ្ញុំធ្លាប់មើលហើយវាជា anime មួយខ្ញុំមើលមកគឺជ្រាបជ្រួលយកមែនតើខ្ញុំមកអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹង Your Lie in April ហើយចាំជួបគ្នានៅវីដេអូក្រោយទៀត